เพลียงเรียงเลยมาต่อข้าวđấmเรียงให้เลยmau nèเพลียงtiệt thì kia bó mình đen đi nơi hàng tám tịchสวัสดีบองปอนទាំងអស់គ្នាមកកាន់ channel Pet Official ដែលជា channel របស់ខ្ញុំបាទផ្ទាល់ channel នេះគឺចង់បង្ហាញបងប្អូនទាំងអស់គ្នាតាក់ទងជាមួយនឹងសកម្មភាពទូទៅសកម្មភាពជាច្រើនដែលខ្ញុំមានក្នុងការធ្វើដំណើរតាមដងផ្លូវក៏ដូចជាសកម្មភាពតាក់ទងការដឹកជញ្ជូនអីវ៉ាន់ទៅកាន់អតិថិជនដែលមានទីតាំងផ្សេងគ្នានេះគឺជាអេពីសូតទី7ហើយនៅក្នុងខែ7ទៀតខែ7គឺជាខែមួយដែលនៅក្នុងរដូវវស្សាអ្នកទាំងអស់គ្នាអញ្ចឹងភ្លៀងរហូតតាមមួយសប្តាហ៍នេះសឹងតែថាភ្លៀង5ទៅ6ថ្ងៃអីហើយភ្លៀងនឹងវាភ្លៀងដាច់ទៅតាមលំអប់ទៀតកន្លែងខ្លះភ្លៀងអញ្ចឹងទៅកន្លែងខ្លះអត់ភ្លៀងអញ្ចឹងទៅអញ្ចឹងចង់ដឹងថាសកម្មភាពរបស់ខ្ញុំដែលជាអ្នកដឹកជញ្ជូនត្រូវឆ្លងកាត់អីគេខ្លះអញ្ជើញបងទាំងអស់គ្នាមកទស្សនាសកម្មភាពទាំងស្រុងនៅក្នុងវីដេអូនេះเพลียงเรียงเลยมาต่อข้าวđấmเรียงให้เลยmau nèเพลียงtiệt thì kia bó mình đen đi nơi hàng tám tịch chỗ đó đi tăng ấy là thấy khoảng một plen nó bịเพลียงbay bốn đòn ấy thì chuột choang hai mình đen đónเพลียงmà đón ریang hay chi mập lên khỏi tiệt chân dương to tới một tiết
វីដេអូនេះខ្ញុំសូម voice over តែម្ដងអ្នកទាំងអស់គ្នាដោយសារតែខ្ញុំភ្លេចយកមិនទៅមានកន្លែងខ្លះស្ដាប់ទៅអត់សូវឮទេនៅក្នុងវីដេអូនេះហើយនៅតាមដងផ្លូវមកដល់ទីតាំងហ្នឹងគឺភ្លៀងខ្លាំងមែនទែនបងប្អូនអាចមើលនៅក្នុងវីដេអូនេះគឺភ្លៀងមើលទៅដូចអត់សូវខ្លាំងទេតែភ្លៀងខ្លាំងណាស់ហើយនៅហួសទៅមុខទៀតហ្នឹងគឺអាប់ខ្លាំងមែនទែនដោយសារតែភ្លៀងផងអាប់ផងអញ្ចឹងវាពិបាកមើលផ្លូវអញ្ចឹងណាហើយតិចទៀតហ្នឹងខ្ញុំជិះហួសទីតាំងរបស់គាត់ដោយសារតែ speed 7អញ្ចឹងវាចៃដន្យជាមួយនឹងម៉ោងដែលបងកម្មការនេះគាត់ចេញពីធ្វើការទៀតខ្ញុំអត់ចាំម៉ោងទេបាច់លំបាកប្រហែលជាម៉ោង4ទៅម៉ោង5អញ្ចឹងណាម៉ោងស្មើនេះគឺពួកគាត់ចេញហើយអញ្ចឹងវាអាចរៀងជាអៀតតិចទៅតាមដងផ្លូវនេះបងប្អូនខាងស្ដាំដៃហ្នឹងគឺជាជ្រក់ចូលទៅកាន់ទីតាំងផ្ទះរបស់អតិថិជនរបស់ខ្ញុំណាខ្ញុំបត់ចូលទៅហើយជិះចូលទៅហួសម្ដងទៀតនិយាយពីថ្ងៃនេះជិះហួសនោះហួសតែម្ដងហើយនៅតែមានបងកម្មការនេះគឺនៅម្ដុំនេះគឺច្រើនដូចបងឃើញតាមដងផ្លូវគាត់ចេញពីធ្វើការហើយអាចនិយាយបានថាម្ដុំនេះគឺប្រកបរបរទទួលទានទៅមែនទែនដោយសារតែមានការជួយទិញឬក៏ការប្រើប្រាស់ដែលជាការតម្រូវការចាំបាច់របស់បងកម្មការនេះអញ្ចឹងណាគឺមនុស្សច្រើននេះគង់តែភ្លៀងខ្លាំងទេព្រោះពេលខ្លះគឺណែអ្វីដែលខ្ញុំធ្លាប់ឃើញហើយខ្ញុំធ្លាប់ជិះចូលច្រើនហ្នឹងអញ្ចឹងណាអញ្ចឹងអូខេអានេះខ្ញុំបកមកវិញហើយខ្ញុំត្រឡប់ទៅផ្ទះគាត់វិញភ្លៀងខ្លាំងពេកអញ្ចឹងទៅខ្ញុំក៏ជិះចូលទៅក្រុមដបូលនៅក្បែរផ្ទះបងផ្សេងទៀតដែលជាចិត្តខាងរបស់ខ្ញុំវិញខ្ញុំចាំគាត់ទៅតាមហ្នឹងទៅហើយរឿងមួយទៀតបងប្អូនអាចប្រហែលជាចង់ដឹងហេតុអីបានដឹកអីវ៉ាន់ទៅទាំងភ្លៀងអញ្ចឹងมันឈប់ខ្លះទៅឬក៏มันខ្លាចខូចអីវ៉ាន់របស់គេទេឬក៏យ៉ាងនេះដែរកន្លែងនេះខ្ញុំចង់បញ្ជាក់បងប្អូនថាតើតើជាមួយនៅអីវ៉ាន់ខ្ញុំធានាជូនមិនឲ្យខូចទៅលើគុណភាពដោយសារតែភ្លៀងឬក៏ខូចទ្រង់ទ្រាយដោយការទៅត្រូវទឹកសើមអីទេគឺខ្ញុំធានារាល់គុណភាពជូនទើបខ្ញុំហ៊ានទៅលើការដឹកកាត់ភ្លៀងចឹងហើយមួយវិញទៀតភ្លៀងបើសិនជាខ្លាំងក៏ខ្ញុំអាចឈប់ដែរតែបើសិនជាខ្លាំងពេកណាតែបើសិនជាត្រឹមតែអាចមើលទៅខ្ញុំអាចដឹកបានអាហ្នឹងគឺខ្ញុំដឹកជូនភ្ញៀវដោយសារតែភ្ញៀវរបស់ខ្ញុំគឺខ្ញុំកំណត់មកហើយខ្ញុំចង់ clear អីវ៉ាន់ហើយចឹងទៅកន្លែងដែលនិយាយនោះដោយសារតែដាក់ប្រហែសនៅលើជាងនៅដល់នេះ
ពីវិញយកដោយសារ notification ហ្នឹងវាធ្លាក់ពាក្យពិបាកទឹកបងគាត់កាយ៉ែម៉ូតូយក power bank មកទៀតអញ្ចឹងមិនថាវាពេលខ្លះវាយ៉ាប់ចឹងខ្លួនឯងទេកន្លែងហ្នឹង mấy cái ta tự sắp nào cái này bó nó bên tự sắp bên luôn nó thịt kê thân đấy lẹ tự sắp viện trên sầm náng ở đây đây là nào nè đó ngày nay ta ấp phanh hái mò dân này ta lấy dân to thằng nào tao muốn biếtនេះគឺជាសកម្មភាពដឹកជញ្ជូនអីវ៉ាន់សម្រាប់អេពីសូតទី7របស់ខ្ញុំគឺមានតែមួយជើងទេហើយត្រឡប់មកវិញខ្ញុំផ្ញើអីវ៉ាន់ទៅតាមបណ្ដាខេត្តជាធម្មតាអញ្ចឹងណាហើយលៀងក៏រាំងដែរហើយខ្ញុំអរគុណបងប្អូនទាំងអស់គ្នាដែលចំណាយពេលតាមដានទស្សនាអេពីសូតទី7នេះតាំងពីដើមរហូតដល់ចប់ហើយសូមជូនពរឲ្យបងប្អូនទាំងអស់គ្នាមានសុខភាពល្អធ្វើដំណើរតាមដងផ្លូវសុខសុវត្ថិភាពអញ្ចឹងខ្ញុំទុកពេលឲ្យបងប្អូនទាំងអស់គ្នាមើលទេសភាពតិចទៅហើយពេលរាំងភ្លៀងអញ្ចឹងស្អាតៗប៉ុណ្ណាដែរជួបគ្នានៅវីដេអូក្រោយ